ើងធ្វើការជាមួយស្ត្រីអ្នកតម្បាញនៅតាមជនបទហើយយើងមានផលិតទំនិញដូចជាកសែងជាប្រភេទភួយហើយនិងរបស់ផ្សេងៗទៀតដែលកែច្នៃពីការត្បាញរវៃនិងឆ្លាក់ពណ៌ការងារអ្វីក៏ដោយក៏វាជួបឧបសគ្គដូចគ្នាមុខរបរអីក៏ដោយក៏ជួបឧបសគ្គដូចគ្នាដែរសំខាន់គឺយើងត្រូវតែព្យាយាមហើយយើងត្រូវធ្វើដំណើរទៅមុខពីដំបូងយើងធ្វើការនឹងពីច្រើនចង់តែយកលុយរបស់ប្រាក់ខែរបស់យើងទាំងអស់យកមកគត់គង់ខាងផ្នែកមុខជំនួយមកយើងធ្វើឲ្យយើងពេលខ្លះយើងមានបញ្ហាវាជាលក្ខណៈធម្មតាសម្រាប់ជីវិតយើងពេលដែលយើងធ្វើគឺឧបសគ្គនឹងមានហើយការជោគជ័យក៏នឹងកើតឡើងជាមួយគ្នាដែរគាត់តាមមុនហើយនឹងក្រោយនិយាយរួមដើម្បីឲ្យមុខរបរយើងជោគជ័យឬក៏មានដំណើរការទៅមុខទីមួយយើងត្រូវគិតទៅលើផលិតផលរបស់យើងតើផលិតផលរបស់យើងអ្នកទិញអ្នកប្រើប្រាស់ក៏ទទួលយកបានដែរឬក៏អត់ចំណុចមួយទៀតគឺយើងត្រូវគិតទៅលើអតិថិជនផងដែរថាអតិថិជននឹងគាត់ត្រូវការបែបណាគាត់ត្រូវការផលិតផលអីពីយើងដើម្បីស្គាល់អតិថិជនដែលនៅក្រៅស្រុកយើងត្រូវចេញទៅចូលរួមតាំងពិព័រណ៍អន្តរជាតិនានាដើម្បីមានឱកាសជួបជាមួយភ្ញៀវនៅក្រៅស្រុកហើយទី2យើងត្រូវគិតទៅលើអ្នកផលិតតើអ្នកផលិតរបស់យើងនឹងគាត់សប្បាយចិត្តនឹងធ្វើឲ្យយើងដែរឬក៏អត់ទេហើយគាត់មានជំនាញក្នុងការផលិតដែរឬក៏អត់ទេបើមិនទេគាត់អត់ចេះទេគាត់យើងត្រូវបរៀនគាត់ហើយមួយទៀតត្រូវឲ្យគាត់មានមួយគឺថាគាត់សប្បាយចិត្តក្នុងការធ្វើវានឹងខ្ញុំសូមផ្ញើសារទៅដល់យុវជនយើងទោះទៅបញ្ចប់ការសិក្សាក្តីឬក៏កំពុងធ្វើការក្តីមិនយើងត្រូវប្រើប្រាស់សមត្ថភាពរបស់យើងឲ្យអស់ពីកម្លាំងកាយចិត្តយើងត្រូវប្រើប្រាស់ធនធានរបស់យើងដែលយើងមានដើម្បីឲ្យនេះជាការអភិវឌ្ឍខ្លួនយើងផ្ទាល់ទោះបីយើងធ្វើការឲ្យគេក្តីឬក៏យើងរស់ស៊ីមុខរបរខ្លួនឯងក្តីយើងត្រូវបញ្ចេញសមត្ថភាពរបស់យើងឲ្យអស់ក្នុងការប្រកួតប្រជែងទីផ្សារសូមកុំភ្លេច like និង share ដើម្បីទទួលបានវីដេអូល្អៗបន្ថែមពីក្លាហាន9